បាទសូមគោរពអនុញ្ញាតជម្រាបសួរដល់បងប្អូនប្រុសស្រីសាធារណជនទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានបាទខ្ញុំបាទគ្រូជិនសមលបាទជានាយកសាលាបង្រៀនបាក់បោដៃខ្មែរហើយក៏ជាគ្រូបង្រៀនបាក់បោដៃខ្មែរដែរដែលថ្ងៃនេះក៏មានការចាប់អារម្មណ៍បានមកដល់សូមឡានម៉ាក់អីគេម៉ាក់អាយខាឬក៏ម៉ាក់អាអាយខាបាទអាយខាដែលជាប្រភេទរថយន្តប្រើប្រព័ន្ធអគ្គិសនីបាទប្រើអគ្គិសនីបាទហើយខ្ញុំក៏មានការចាប់អារម្មណ៍ទៅលើប្រភេទរថយន្តប្រើអគ្គិសនីចូលយើងចូលទៅប្រៀនសិនបើសិនជាត្រូវផ្លាយគ្នាណាបាទយើងបានព្រោះថាយើងចង់បានផលចំណេញជាប្រយោជន៍សម្រាប់បម្រើសេវាកម្មនៃការរៀនបើកបរបង្រៀនបើកបរដល់សត្វទាំងអស់បាទជាសត្វអ្នកជនដែលគាត់បរិញ្ញាបត្រជាមួយសាលាបើកបរដៃខ្មែរអញ្ចឹងយើងបានចំណេញបាទអញ្ចឹងបានចង់សួរបងប្អូនតើតិចតទៅជាមួយនឹងក្រុមហ៊ុនដៃខាតណែនាំឡានពិសារជនប្រភេទឡានអគ្គិសនីនេះចង់ដឹងពីអត្ថប្រយោជន៍តិចមុននឹងសម្រេចចិត្តនឹងការជាវរជននេះយកទៅប្រើប្រាស់ណាព្រោះគ្រូមែនប៉ុន្តែគ្រូអត់មានយល់ដឹងពីបច្ចេកទេសបច្ចេកកម្មវិទ្យាឥឡូវទៅណាជាងប្រព័ន្ធនៃការប្រើប្រាស់រជនអត្ថប្រយោជន៍ជាប្រើប្រាស់រជននឹងប្រភេទនៃអគ្គិសនីយ៉ាងមិនដែរគ្រូអត់ដឹងទេអញ្ចឹងសូមអួយបងជួយផ្ដល់ព័ត៌មានដល់គ្រូក៏ដូចជាដល់សាធារណជនឲ្យបានយល់ពីអត្ថប្រយោជន៍នៃការប្រើប្រាស់ប្រព័ន្ធរជនអគ្គិសនីនេះណាបងណាបាទអូខេជំរាបសួរបងបាទជំរាបសួរថ្ងៃឡើយជួយប្រាប់គ្រូទីមកដើម្បីឲ្យគ្រូជួយយកទៅប្រើទៅឲ្យបានតាមលក្ខខណ្ឌនៅតាមអូនបានប្រាប់ហ្នឹងហើយងាយស្រួលថ្ងៃក្រោយទៅយើងមិនតែញ៉ាំគ្រឿងទេថ្ងៃក្រោយយើងចាប់អារម្មណ៍តែញ៉ាំទៀតមានលុយតែញ៉ាំទៀតបាទហើយចឹងសូមអូនជួយតិចមកបាទប្រាប់លោកគ្រូម្ដងទៀតជាដំបូងខ្ញុំសូមជម្រាបជូនលោកគ្រូអំពីប្រវត្តិរបស់ក្រុមហ៊ុនយើងសិនអូខេមុនយើងឈានចូលទៅដល់ស្ពេចឬក៏ feature អីរបស់យើងផ្សេងចឹងហ្នឹងហើយបាទបើសិនជាយើងនៅប្រទេសចិនគឺយើងនៅក្រុមហ៊ុន Cherry ដែលជាអ្នកផលិតអាគុយទៅឲ្យក្រុមហ៊ុន brand ល្បីមួយចំនួនដូចជា BYD ដូចជា Tesla អីមួយចំនួនចឹងហ្នឹងគឺ Volkswagen អីមួយចំនួនដូចគ្នាបន្ទាប់មកនៅក្នុងប្រទេសកម្ពុជារបស់យើងអាយខាយើងនៅក្រុមហ៊ុនដែលយើងហៅថា EMC EV Cambodia បាទគេបាទយើងមានការជួសជុលឡាននៅខាងមុខខ្លួនឯងដែលយើង specific ទៅលើឡានអគ្គិសនីឡានប្រភេទផលិតឡាន Luxury ហើយនិង Sport Car មួយចំនួនជាច្រើនដែលយើងមាននៅក្នុងប្រទេសកម្ពុជាចូល10ឆ្នាំជាងហើយលោកគ្រូហើយសូម្បីតែឡានអគ្គិសនីនៅក្នុងប្រទេសកម្ពុជាក៏យើងជាអ្នកនាំឡានអគ្គិសនីមកទឹកចូលមកមុនគេដែរហ្នឹងបាទអញ្ចឹងអាយខារបស់យើងនេះគឺយើងនិយាយចំយើងបង្កើតនៅរោងចក្រចិនមែនប៉ុន្តែយើងបាទយើងផលិតនៅរោងចក្រចិនទេបាទប៉ុន្តែគ្រាន់តែតិចនិកលរបស់យើងតាំងពីការ design តាំងពីអីគឺយើងជា concept បែបបាលំអងទាំងអស់បាទហើយសូម្បីតែតួលក្រុងឡានរបស់យើងតែមុខក៏យើងពីផលិតតាមបែបអលុយផលិតពីអលុយមីញ៉ូមដែរគ្រូបាទក្រុងឡានរបស់យើងគឺយើងផលិតពីអលុយមីញ៉ូមអញ្ចឹងលោកគ្រូដឹងហើយអលុយមីញ៉ូមគឺសម្រាប់តែឡានដែលមានដែលឡានប្រភេទផលិតឲ្យតម្លៃថ្លៃហ្នឹងហើយសូម្បីតែនៅជំហៀងរបស់លោកគ្រូនេះក៏យើងមានដែកខ្លោងមួយដែរគឺយើងទុកពេលដែលប៉ះមកពេលដែលគេបុកប៉ះមកគឺយើងមានដែកមួយគឺការពារបាទនៅខាងហ្នឹងគឺយើងទុកបាត់ឲ្យនេះទាំងដើម្បីកុំឲ្យមានមកប៉ះមកដល់ប្រសិនចុះហើយនឹងជាមួយអ្នកបើកបរអញ្ចឹងយើងមាន9ទ្វារលោកគ្រូអូខេបាទហើយកម្រិតនេះអញ្ចឹងនិយាយថាឡានអគ្គិសនីនេះបើយើងសាកភ្លើងកម្រិតបានប្រមាណវ៉ាត់ដែរតែយើងអាចប្រើបានថេរ៉ាមីនិយាយរួមទៅនៅក្នុងឡានរបស់យើងនេះយើងដាក់ថា512វ៉ាត់អ
អស់10 sorry លោកគ្រូ1512គីឡូម៉ែត្រដែលយើងបើក512គីឡូម៉ែត្រដែលយើងសាក់មកពេញប៉ុន្តែខ្ញុំមានបទពិសោធន៍អតិជនខ្ញុំមួយលោកគ្រូគាត់បើខ្ញុំទៅមកព្រំដែនវៀតណាមដី140គីឡូគាត់ថាគាត់បើបាន4ដងទៅមក4ដងបាទគាត់ថាគាត់ទៅមក4ដងអញ្ចឹងមិនន័យថាវាស៊ីតិចភ្លើងចំពោះឡានអគ្គិសនីរបស់យើងប្រភេទ EQ7 មួយនេះលោកគ្រូបាទគឺស៊ីតិចមែនតើពីវត្តហើយក៏វាបាត់គីឡូក៏វាអត់បាត់គីឡូច្រើនគេដែរជាទូទៅឡានអគ្គិសនីបើគេតែព្រោះថា600ជាង500ជាងអញ្ចឹងទៅវាតែតែបើកបានខាង400ជាងទៅ500ស្ដើងទេវាបាច់បាត់រហូតដល់ទៅ100ឬក៏100ជាងអញ្ចឹងអូខេនិយាយបាទបាទដោយសារតែលើតួឡានរបស់វាធ្ងន់ដែលវាអត់ប្រើលុយមីនុំជាងតួឡានរបស់វាធ្ងន់ហើយអញ្ចឹងទ្វាររបស់គាត់ធ្ងន់ណាស់អញ្ចឹងវាកំណត់នៃការបើកបោះក៏វាទៅតាមនឹងគ្នាដែរប៉ុន្តែ Cherry EQ3 របស់យើង iCar EQ3 របស់យើងនេះគឺដល់បាត់តិចមែនតើលោកគ្រូអូដែរហើយមួយទៀតបើសិនជាជីទៅស្ដាប់តែអស់ភ្លើងបាទយើងទៅសាកនេះស្ថានីយ៍ទីទៅចាក់នៅតាមផ្លូវឯដូចនឹងការសាងពួយឡានបងប្អូនគាត់ជួយចាត់តាមបាទរងថ្ងៃគាត់និយាយពេញនិយមនៃការប្រើរជនគឺប្រភេទសាំងឬក៏ម៉ាស៊ូតណាបាទបាទហ្នឹងហើយប៉ុន្តែដែលឡែកឡានអគ្គិសនីនេះបើសិនជាយើងធ្វើដំណើរទៅតាមខេត្តអីចឹងបាទមានស្ថានីយ៍ទៅខ្លះចាក់ឬក៏ខ្លះសាកមានឆាំងសាកខ្លួនឯងទៅសាកអីតាមអីជួយជួយប្រាប់ទីអូបងនិយាយពីឆាំងសាកបោះអគ្គិសនីបច្ចុប្បន្នគឺមាន3លោកមាន3ប្រភេទគឺទីមួយគឺយើង fast charge យើងឆាយតាមតាមកราฟតាមកราฟមាននេះលោកបាទដូចជា PVT អីក៏មានដែរ fast charge ប្រភេទនេះបាទហើយមួយទៀតគឺយើងមាន home charge home charge របស់យើងគឺសម្រាប់យើងបំពាក់នៅផ្ទះឲ្យលោកគ្រូសាក់នៅផ្ទះមួយទៀតគឺយើងមាន mobile chargeមកបាឆាច់ហ្នឹងគឺជាដូចជាខ្សែឆ្លាសាក់ទូរស័ព្ទ iPhone យើងឯងដែលយើងយកទៅតាមផ្លូវអញ្ចឹងគ្រូដែលយើងអាចសាក់ជាមួយនឹងភ្លើងទៅតាមហាងកាហ្វេទៅតាមអីបានអញ្ចឹងអញ្ចឹងអញ្ចឹងកម្រិតភ្លើងវាអត់មានបញ្ហាទេតែប៉ុនជាមួយគេប្រាប់ប្រាស់ភ្លើងឯងអញ្ចឹងយើងយកសាក់គាត់ដោតសាក់ដូចឆ្នាំទូរស័ព្ទចាស់អីអញ្ចឹងបើសិនជាមកបាឆាច់របស់យើងយើងអត់តែការភ្លើងធំទេគ្រូព្រោះ home charge របស់យើងតែការភ្លើងធំបាទបាទ home charge របស់យើងតែម៉ាម៉ាស៊ីន charge របស់យើងហ្នឹងគឺយើងតែការភ្លើងរហូតដល់32 ampere ហើយការបិទឆេះអត់ទេទេអត់ទេលោកគ្រូអត់ទេយើងអត់តែការបិទឆេះទេយើងប្រលប់ឡានចោលហើយមួយទៀតបាទលោកគ្រូមិនបាច់បារម្ភថាពេលណាដែលសាក់ពេញយើងក៏ដកចោលវាមានបញ្ហាអត់វាអត់មានបញ្ហាទេវាមានប្រព័ន្ធផ្ដាច់ automatic ទៀតបាទច្បាស់អូខេបាទអញ្ចឹងហើយមកពេញវាយើងអាចជីវ៉ាប្រហែល512គីឡូម៉ែត្រ512គីឡូម៉ែត្រក្នុងកម្រិតអំពែវាបាទវាបានវិញបានអំពែទំហំអាគុយ 67.12 គីឡូវ៉ាត់ម៉ោងលោកគ្រូអូបាទទំហំអាគុយរបស់យើងបើយើងប្រៀបមួយ competitor របស់យើងគូប្រកួតចែងរបស់យើងយើងមិនអន់ជាងគេប្រហែលដែរជាបើសិនជាគូទិញយកទៅបើយើងសិតឲ្យចំណេញចំណេញច្រើនលោកគ្រូពីព្រោះដោយសារតែបើសិនឧទាហរណ៍ថាលោកគ្រូប្រើសាំងសុំចូលលោកគ្រូវិញតើលោកគ្រូប្រសាងឲ្យមួយសុទ្ធលោកគ្រូចំណាយមួយថ្ងៃប្រហែលជាប្រមាណហើយលោកគ្រូបាត់បង់មួយថ្ងៃចឹងមួយថ្ងៃលោកគ្រូចំណាយក្នុងមួយថ្ងៃឡានមួយគ្រឿងគឺ$20សម្រាប់សាងគ្រូគ្រូអត់ដែរប្រាំមួយសុទ្ធហើយអត់ប្រើគេទេឡានសាលាគ្រូក្នុងមួយថ្ងៃឡានមួយឡាក់មួយថ្ងៃមើលទុំ$20$20ហ្នឹងយើងរត់បាន8ម៉ោងបាទ7ម៉ោង8ម៉ោងចឹងណាអូហើយឥឡូវនេះគឺពីមុនសាងថ្លៃដឹងមួយថ្ងៃ$20ថ្ងៃ$20រាល់ថ្ងៃមកថ្ងៃ$20ម៉ោងទេពេល8ម៉ោងក្នុងអាច estimate ជាប៉ុន្មានគីឡូដែរលោកគ្រូក្នុង7ម៉ោង8ម៉ោងហ្នឹងបើយើងគិតជាគីឡូវាអាចបានបើយើងគិតជាគីឡូពូឡានប្រភេទគ្រូឡានម៉ាស៊ីន4ណាចា៎បាទបាទហើយ tender ឬក៏ពូបន្លែងឆ្លាមអីទេបាទអញ្ចឹងវាស៊ី7លីត្រក្នុង1គីឡូពូមក100គីឡូស៊ី7លីត្រដែរចា៎បាទ7លីត្រអញ្ចឹងវាអាចបានទាំង
200 300 គីឡូចាំបាក់ណា250ចុះ250 250 250ប៉ុន្តែលោកគ្រូក៏ថាបើសិនជាលោកគ្រូយកអានេះទៅប្រើប្រាស់វិញបាទអានេះវាប្រើបាន500ជាងអញ្ចឹងបើសិនជាលោកគ្រូប្រើអគុយនេះអស់ស្មើនឹងលោកគ្រូប្រើសាំងអស់$40ដុល្លារតែវាលោកគ្រូបាទប៉ុន្តែបើសិនជាយើងសាក់ភ្លើងនៅផ្ទះបើយើងវិញសាក់អស់ហ្នឹងភ្លើងហ្នឹងយើងសាក់នៅផ្ទះយើងក៏ថាភ្លើងយើងនៅផ្ទះឥឡូវបច្ចុប្បន្ន1គីឡូវ៉ាត់វា750បាទអញ្ចឹងខ្ញុំគុណជុនលោកគ្រូឥឡូវថាអគុយរបស់យើងថាបើយើងអគុយបើយើង67អំពែចុះបាទយើងក៏ថា67អញ្ចឹងយើងយក750គុណនឹង67អស់តែ 50,000 លុយខ្មែរលោកគ្រូថាអស់លោកគ្រូអស់ច្រើនដល់វា10,000 វិញបាទបាទអញ្ចឹងក្នុងមួយបើសិនជាកម្រិត500គីឡូម៉ែត្រលោកគ្រូសាវបាន35ដុល្លារបាត់ហ្នឹងហើយបាទលោកគ្រូសាវបាន35ដុល្លារអញ្ចឹងក្នុងមួយថ្ងៃមួយលោកគ្រូគាត់ថា2ថ្ងៃលោកគ្រូសាវបាន35បើសិនជាក្នុងមួយខែគឺលោកគ្រូសាវបានច្រើនណាស់ខ្ញុំឃើញពីមុនខ្ញុំអត់ចាប់អារម្មណ៍ទៅលើរជនណាខ្ញុំតើអត់តន់បានចាប់អារម្មណ៍ដោយសារតែយើងទីផ្សារវាអត់តន់ទ្រីបាទយើងទៅទៅសាំងហើយឡើងឡងវាន់ក៏សិតបានសឹងទៅមានផងអត់ហ្នឹងហើយចាប់មួយថ្ងៃ20ដុល្លារឡាន3 4គ្រឿងក្នុងមួយថ្ងៃជិត100ដុល្លារត្រៀមក្នុងមួយថ្ងៃជិត100ដុល្លារដោយសារតែឃើញមានការផ្សព្វផ្សាយឡានអគ្គិសនីណាបាទអញ្ចឹងក៏គ្រូចាប់អារម្មណ៍មកដល់ក្រាស់សួររូមនេះដើម្បីចង់សាកសួរផងមានទាក់ទងនឹងការប្រាប់ប្រាក់ប្រជាជនប្រទេសអគ្គិសនីជាមួយនឹងអាហារបាទឯកតាផ្ដល់ឥឡូវមួយទៀតចង់និយាយសួរចេះថាឥឡូវថាបើថាថ្លៃយើងថាថ្លៃគ្នាឬក៏ពេញចិត្តហើយបាទអាចយកទៅមួយគ្រឿងឯងទៅបរិញ្ញសិស្សអញ្ចឹងណាបាទបាទប៉ុន្តែយើងជាសាសិនយើងសិក្សាសិនហើយចុះបើយើងចេះបើយើងឡាននឹងមានបញ្ហាបាទជាមួយនឹងគ្រឿងឡានរបស់ពាក់ព័ន្ធបច្ចេកទេសបើបងមានបញ្ហាទៅជួសជុលតើមានក្រាស់អត់ឯងពូអត់មានក្រាស់គេជួសជុលជាទូលាយដូចជាឡានផ្សេងផ្សេងដែលអត់ប្រើអគ្គិសនីតែអត់ទេខ្ញុំជំរាបលោកគ្រូចេះបាទបើសិនជាយើងនិយាយគ្រូនិយាយក្រាស់ក្រាស់នៅក្នុងប្រទេសកម្ពុជាបាទឬក៏ក្រាស់នៅក្នុងទីក្រុងភ្នំពេញបាទលោកគ្រូអាចនឹងពិបាករកប៉ុន្តែដោយសារតែដូចខ្ញុំជំរាបលោកគ្រូអញ្ចឹងយើងមានក្រាស់ជួសជុលឡានខ្លួនឯងផ្ទាល់អញ្ចឹងពេលដែលលោកគ្រូមានបញ្ហាលោកគ្រូអត់បារម្ភទេលោកគ្រូយកមក EMC មកគឺលោកគ្រូជួសជុលបានស្រាប់ហើយសំខាន់ពួកយើងមានធានាជូនលោកគ្រូទៀតថ្លៃអត់ទេចំពោះគ្រឿងខ្ញុំអាចនិយាយបានថាបើយើងនិយាយពីគ្រឿងឡានវាអត់ខុសគ្នាទេលោកគ្រូវាទូទៅបាទវាលើកលែងតែអាគុយទេប៉ុន្តែចំពោះអ្នកប្រើប្រាស់មួយចំនួនគាត់អត់យល់គាត់អាចនិយាយថាគាត់អត់ទាន់យល់ពីអគ្គិសនីច្បាស់ឬក៏គាត់អត់ទាន់បានស្រាវជ្រាវពីអគ្គិសនីច្បាស់គាត់តែគិតថាអគ្គិសនីខុសពីអគុយ Hybrid អាគុយ Hybrid គឺពេលដែលខូចយើងអាចដូរប្លុកយើងដូរប្រទេសឲ្យបានអញ្ចឹងទៅលោកគ្រូបាទប្រភេទពួក Hybrid ណាប៉ុន្តែអគ្គិសនីយើងដូចជាអគ្គិសនីយើងពេលដែលខូចយើងអត់ត្រូវការដូរមួយបន្ទះទេយើងត្រូវការដូរមួយសំណុំទេដូរប្រទេសយើងមានប្លុកក៏វារហូតដូរដូចជា Hybrid ដែរបាទវាដូចជា Hybrid ដែរគេពួកអគ្រូពួកឯណាហើយបើសិនជាគ្នាថ្លៃអត់ទេអញ្ចឹងបានថាវាថ្លៃវាថ្លៃជាងអគុយ Hybrid ប៉ុន្តែអាយុប៉ុន្មានទៅចូលបានទីស្មើនឹងឡានមួយឯងចោលប្រោយអត់ដល់ទេលោកគ្រូអត់ដល់ទេខ្ញុំតានាថាវានិយាយខុសទេលោកគ្រូឡានមួយទេប៉ុន្តែយើងត្រឡប់មកនិយាយពីយូការប្រើប្រាស់វិញតម្លៃខ្ញុំសុំឆែកជូនលោកគ្រូចាស់ស្ដែងខ្ញុំនៅជំរាបជូនលោកគ្រូតាមក្រោយប៉ុន្តែលោកគ្រូខ្ញុំជឿថាគេធ្លាប់និយាយថាអាគុយមកប្លុកស្មើនឹង 30% ទៅ 40% នៅកន្លែងឡានវាអត់ដល់ប៉ុណ្ណឹងអូខេពីព្រោះវាទៅតាមប្រភេទឡានដូចគ្នាបើសិនជាឡានហ្នឹងជាបច្ចេកឡានហ្នឹងជាឡានរបស់ប្រទេសបានន័យថាអាគុយឬក៏អីរបស់អាមេរិកឬក៏អីចឹងណាបើប្រទេសគេផ្សេងផ្សេងវាជួនកាលវាអាចថ្លៃជាងប៉ុន្តែបើយើងមូលហេតុដែលយើងដំឡើងនៅប្រទេសចិនដោយសារតែយើងកាត់ផលខុសអូខេបាទអញ្ចឹងអត់អីទេបើសិនជា
ខាងការ៉ាមានយានដ្ឋានជួសជុលបាទខ្លួនឯងចឹងគឺសម្រាប់មកគូឡានយកទៅតែមានបាក់ជីទៅវាមិនដែលអត់គួយទេតែគួយទេបាទបាទគួយវាធូរប៉ុណ្ណឹងសប្វាយយើងភីចរគេរត់តែណាងាយងាយស្រួលស្រួលទេចាលោកគ្រូផ្លៃទេចាលោកគ្រូសុំកាត់តិចលោកគ្រូកន្លែងលោកគ្រូចតឡានមុនហ្នឹងហើយកន្លែងការ៉ាស់លោកគ្រូអូខេការ៉ាស់លោកគ្រូតែហ្នឹងចាជិះជិះ10ឆ្នាំហើយហើយមួយទៀតសុំកាត់លោកគ្រូថាចំពោះបច្ចុប្បន្នអគុយបច្ចុប្បន្នកំពុងតែផ្ទុះនៅលើប្រទេសកម្ពុជាច្រើនបាទតែនិយាយពីការគ្រប់គ្រងអគុយនិយាយពីការបានន័យថាឧបករណ៍បំពាក់ទៅលើអគុយឬក៏អគេហៅថាកម្របអគុយអីបាទបាទមានក្រុមហ៊ុនខ្លះគាត់គេងទៅលើអាហ្នឹងតែរបស់យើងអត់ទេអាគុយរបស់យើងយើងធានាជូនលោកគ្រូតាមតើហើយអាយុកាលរបស់វាប្រើមួយហើយព្រោះគាត់វាបានពោះវាលោដល់20ឆ្នាំជាងហើយដែរបាទខុសហើយមួយទៀតគឺគេរបស់យើងគឺអាគុយយើងប្រើលុយមីញោមទាំងអស់ជួយទៅតែងតែងធានាបានខាងឆ្នាំអឺយើងជទុកទៅយើងធានា8ឆ្នាំលោកគ្រូបើមានការខូចបាទយើងធានា8ឆ្នាំទៅលើបច្ចេកទេសហើយយើងធានា8ឆ្នាំទៅលើអាគុយជាមួយនឹង8ឆ្នាំទៅលើម៉ូទ័រនៃការប្រើប្រាស់ដូចច្រើនណាស់តាមផ្នែកបាទអាគុយ8ឆ្នាំដែរបាទគេទៅលើការធានានោះបាទហើយគេទៀតទៅលើការប្រើប្រាស់ហើយនៅម៉ូទ័រម៉ូទ័រ8ឆ្នាំទៀតយើងចង់បញ្ជាក់លោកគ្រូឲ្យច្បាស់ដែរថាប្រទេសកម្ពុជាយើងគេច្រើនក៏គេថាការធានាគឺធានាគ្រប់យ៉ាងប៉ុន្តែយើងធានាតែទៅលើទិញផលនៃការប្រើប្រាស់ទេយើងអត់ធានានៃការបុកប៉ះអីទេពីព្រោះតែជុំខ្លះគាត់យកច្រឡំថាឡានបុកប៉ះអីក៏ធានាយើងធានាដែរអញ្ចឹងមានគេមានឡានខ្លះគេធានាបុកប៉ះដែរបន្តែគាត់ថាបើជីវិតបុកខ្លួនឯងអានឹងនាខ្លួនឯងអូខេហើយឥឡូវចេះបងតិចតិចដូចសារតែចង់សាកឡានហ្នឹងតិចដែរអញ្ចឹងយើងអាចសាកបដាទៅចែកបដាបាទបាទតិចតិចតាក់ទៅជាមួយនឹងអត្ថប្រយោជន៍នៃការប្រាក់ពូលគូចាប់អារម្មណ៍អូខេឡានដល់ទៅគឺវាហើយយើងបើសាកពេញល្អដូចច្រើនណាអញ្ចឹងបងប្អូនទាំងអស់គ្នាខ្ញុំបានប្រាប់តែលោកមុនចូលដល់ទេឡានសុំកាត់អូខេនិយាយមកលោកគ្រូប្រាប់ថាលោកគ្រូប្រាប់កាឡាតែឲ្យលោកគ្រូតកាកាមេរ៉ាមកពេលទៅតែលោកគ្រូតកា dash cam ប៉ុន្តែអានេះសើលុយលោកគ្រូ100ជាងអូពួកយើងមាន dash cam built in ពីខាងមុខពីក្នុងឡានមកអញ្ចឹងពេលដែលលោកគ្រូពេញឡាននេះទៅលោកគ្រូសើបាន100ក្នុងការទិញ dash cam យកមកបាទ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 ហើយពេលដែលមើលលោកគ្រូអាច play នៅក្នុងនេះបានបាទតែអញ្ចឹងអូខេអូខេឥឡូវសាកមើលទីមួយចាំដឹងមើលតើឡានគឺសិលីនេះមានអត្ថប្រយោជន៍នៃការប្រាប់ប្រាស់កម្រិតណាមួយហើយពួកបងប្អូនពួកទីគិតទីយើងតាគិសិលីនេះគិសិលីនេះអាចនឹងមានទីផ្សារពង្រីកដូដាហើយលោកគ្រូចាលោកគ្រូចាជាមួយនឹងជនសិលីផ្សេងផ្សេងទៀតណាចាលោកគ្រូការយល់ដឹងក៏មានចំណល់នោះក៏មាន principle មិនច្បាស់ផងក្នុងការប្រាប់ប្រាស់ប្រយោជន៍នៃគិសិលីបាទពួកបងប្អូនយើងតែមួយគាត់ចិត្តខ្លាចបាទតែបើសិនជាគាត់ដឹងហើយគាត់ពីអត្ថប្រយោជន៍និងគុណសម្បត្តិរបស់វាហើយអាចនឹងគេរត់100ឆ្នាំបាទឥឡូវគ្រូរត់មកមុនគេមិនមុនគេគាត់តែគាត់មកក្នុងវិស័យការបើកបររៀនបើកបរនេះយើងនឹងមានចាប់អរំទៅលើឡានផលិតជាអឺឡានអគ្គិសនីបាទជុំមកដល់ហ្នឹងអញ្ចឹងថ្ងៃនេះយើងមាន driving mode 4 លៀបតែជួងលោកគ្រូអញ្ចឹងខ្ញុំសុំ start ទៅទៅ eco eco mode បាទអញ្ចឹងអូខេចឹងខ្ញុំសុំថយមកតិចបាទបងប្អូនទាំងអស់គ្នាបាក់មួយចែបាក់កាមេរ៉ា540លោកគ្រូមើល10បាតឡានហ្មងបាទនេះគេមើលក្នុងប្រព័ន្ធអេក្រង់កាមេរ៉ារបស់យើងហៅថាកាមេរ៉ា360បូកជាមួយនឹង140អញ្ចឹងយើងមើល10បាតឡានទីតាំងនៅម្ដុំណានេះនេះម្ដុំនេះម្ដុំនេះយើងក្បែរហ្មងលោកគ្រូយើងនៅស្តុបស្តុបអីគេនេះស្តុប
ៅ stop អញ្ញាមុខនាទីចា៎ញ៉ាមុខនាទីហើយយើងនៅភាកជាមួយនឹង macro បើន័យថាយើងមកពី stop គឺដល់ក្រាស់ឡានយើងមុនហើយបន្តម៉ាក្រូលោកអូខេបាទសួររងបាទដូចជាមិនពិបាករហើយណាចាពេលបត់ពីកឡុងអាចជួយលោកគ្រូឃើញទេភីច្រើននេះយើងពេលតែគាត់បត់ផ្លូវស្ទះអញ្ចឹងគឺគាត់បាក់បើបងប៉ុន្តែលោកគ្រូឃើញរបស់យើងគឺយើងមើលដាច់តែម្ដងយើងមើលបាននៅខាងមុខយើងមើលបាននៅខាងក្រោយអញ្ចឹងយើងកម្ដងងាយនឹងបោះប៉ះលោកគ្រូឃើញប្រឡោះដែលខ្ញុំចេញឡានគឺទូចមែនតើបាទតែលោកគ្រូឃើញខ្ញុំចេញច្បាស់នឹងចេញផុតចំពោះបងបងស្រីស្រីគាត់បាទប៉ុន្តែគាត់បើកឡាននេះគឺជួយគាត់បានគ្រប់យ៉ាងបាទជំនួយការគាត់ច្រើននេះបាទពីព្រោះយើងមើលដល់បើកឡានហើយជំនាញឡានតែយើងធ្លាប់តែមើលផ្នែកតលហើយយើងបរៀនសិស្សហើយយើងចូលចិត្តតែនឹងថាឲ្យងាកមើលបាទងាកមើលឆ្វេងងាកមើលស្ដាំថយក្រោយមើលក្រោយដល់ពេលបើឡានទៅអេក្រង់ឲ្យកាមេរ៉ាជំនឿបាទមកក្រោយនេះទៀតអូមកយូរមនុស្សលែងមើលផ្លូវហើយមើលតែកាមេរ៉ាបាទគាត់ត្រូវចាប់អារម្មណ៍តែអញ្ចឹងមានអារម្មណ៍មួយថាខ្លាចខ្ញុំយល់អារម្មណ៍ពីហ្នឹងហើយពីព្រោះពីណាដែលសើថ្មីសម្រាប់យើងគឺការចកលគាត់អស័យនេះហ្នឹងអញ្ចឹងការបត់ក្លោកក្រួយបត់អត់អីយ៉ាងបាទប៉ុន្តែនេះជួយសម្រួលគាត់ច្រើនជួយការគាត់ច្រើនបងប្អូនគាត់ព្រានលើឡានប្រភេទអគ្គិសនីនេះពេញថាទីក្រុងនៃការប្រើប្រាស់បច្ចេកវិទ្យាមានកាមេរ៉ាមុខក្រោយអាយ៉ាអីនឹងគឺពេញថាច្បាស់ហ្មងអត់ទេខ្ញុំឃើញខ្លួនឯងបងសោតខ្ញុំមួយទៅបន្តែខ្ញុំមានបើកឡានដំបងគេនៅក្នុងម៉ាស៊ីនតិចអត់ជាខ្ញុំបែកនេះបែកនេះបាទជឿបាទសិស្សបាទពីច្រើនគាត់បែកនេះដំបងបាទហើយតែបែកយើងតែកូនសិស្សឯគ្រូក៏បែកយើងសិស្សស្លន់ដល់គ្រូភ័យយើងសិស្សទៀតអត់ទេហើយតែសួរថាអូនឲ្យជាប់ប្រាំងបែកមិនជាប់ប្រាំងក៏ជាប់ហ្គាំងងុំជាប់ប្រាំងមិនក៏មិនជាប់ប្រាំងហើយសួរគ្រូឯងភ័យអត់ភ័យមុខគ្រូឡើងស្លេយ៉ាខ្ញុំមានដំបងខ្ញុំមានលេខដៃខ្ញុំមានលេខដៃបាទដកអមយ៉ាលោកដកអមយ៉ាលោកហ្នឹងឯងជាសិស្សស្រីស្រីហ្មងបកកែស្លន់ណាស់អត់បានទេឲ្យតែជន់ប្រាំងដល់ទៅវិជ្ជាមុនហើយគឺវីដេអូមួយទៀតគ្រូនៅបរទេសតែលោកគ្រូឲ្យជន់ប្រាំងគាត់មានជន់ប្រាំងណាស់ឲ្យឡានប៉ូលីសនៅខាងមុខហ្នឹងឯងប៉ុន្តែរបស់យើងអត់បារម្ភទេលោកគ្រូមិនសិនគាត់អត់ជន់ប្រាំងក៏វាអូតូក្រេតដែរអញ្ចឹងបាទអូតូក្រេតជួយមែនបងយើងទៅដែលមានអង្គសាដែលឆ្លងកាត់មកអញ្ចឹងមិនដល់គឺវាអលឺតប្រាប់អូខេវាទៀតអលឺតជាសញ្ញាតែពេលមកដល់ខាងមុខគឺគាត់ផុតគឺវាចំប្រាំងគាត់បុកអត់ប្រាប់ពួកយើងទេណែនេះបុកបុកវិញពងបុកពងសុវត្ថិភាពប្រាប់យើងវិញអូខេបាទអរគុណពងរបស់យើងគឺពងរបស់យើងសម្រាប់ទូនៅខាងនេះគឺខាងនេះហើយមួយទៀតខាងលើនេះគឺយើងមានមកក្បាត់មកបាទបងចំចំជួនដល់បងប្អូនសាធារណជនដែរថានេះជាលើកទី1ដែលខ្ញុំបានចូលដល់ក្នុងរយន្តឡានប្រភេទអគ្គិសនីហើយដោយសារមានការចាប់អរំចង់សាក់ឡាននេះដែរដើម្បីយកទៅរៀនសិស្សបាទតែខ្ញុំរៀនសិស្សខ្ញុំចង់ដឹងដែរព្រោះជាកាត់បន្ថយចំណាយចំណាយច្រើនណាបាទចំណាយចំណាយច្រើនទៅលើពួកយើងមួយសាំងហើយមួយភ្លើងវាតិចហ្នឹងភ្លើងតិចជាងបាទតម្លៃថោកជាងធូរថ្លៃជាងហើយបើជន់មើលសាក់ជន់តិចមើលនេះអេកូយើងជួងបានប៉ុណ្ណឹងបាទនេះអេកូបាទបងប្អូនហើយពេលដែលផ្លូវទៅលេខខ្ញុំតែ spot មកទូខ្ញុំធ្វើឲ្យគ្រូភ័យបាទសាក់ដបងទេបងប្អូនអត់មានបន្តែបាទមិនមែនគ្រូបរិញ្ញាបត្រសិស្សទេឥឡូវនេះសិស្សបរិញ្ញាបត្រគ្រូវិញបាទឥឡូវអត់បានទេដល់គ្រូភ័យនេះបាទហ្នឹងហើយហើយមួយទៀតគ្រូនៅក្នុងអេក្រង់យើងគឺមានបច្ចេកទេសថាមានឡាននៅមុខយើងប្រហែលយើងនៅក្នុងមួយណាឲ្យយើងចំណាយប្រហែលកន្លងខាងមុខគឺមានអត់ទៅបាទជាមើលយើងសិក្សាបន្ថែមទៀតល្អណាស់ហើយមួយទៀតគ្រូយើងដូរម៉ូតឡានយើងមិនចាំជុកឡានទេ
ឥឡូវខ្ញុំបើកអេកូខ្ញុំចេះជួលលោកគ្រូខ្ញុំចេះចូល comfort mode ខ្ញុំមក sport សិនទៅថា sport ទៅការផ្លូវទៅលេងបាទអញ្ចឹង comfort mode យើងនេះយើងអាចនិយាយបានថាវាជាប្រភេទ normal mode គឺសន្ទុះនៃការស្ទុះជើងអេកូបាទសន្ទុះនៃការស្ទុះជើងអេកូហើយជន់ប្រាំងចំពោះអេកូរបស់យើងយើងជន់ប្រាំងវាមិនកត្រាក់យើងមិនតិចលោកគ្រូដោយសារថាវាជួយទៅលើប្រាំងយើងបន្ថែមណាដោយសារថាវាត្រូវការប្រព័ន្ធសាររបស់វិញបាទសារអាកុយរបស់យើងវិញអញ្ចឹងអេកូយើងវាយើងកត្រាក់មិនតិចប៉ុន្តែវាអត់សូវកត្រាក់ដូច single panel វាចាប់បាននៃទាំងអស់ bluetooth ចាប់បាន wifi ទៅមកចប់នេះបានមកចប់ពីពេលដែលយើង fast charge នៅលើនេះអូខេបាទបាទហើយយើងនេះគឺយើងមាន A4 car play នៅក្នុងនោះទៀតបាទហើយចំពោះនិយាយដើមគេអាចចាប់ពីអត់បានទេចាប់បានទៀតខ្ញុំនិយាយដើមគេពីព្រោះយើងមានក្រង់ camera អូបានទេបាទខ្ញុំលេងសើចយើងដើមនេះក៏ប្រយ័ត្នមាត់ទៅកាប់បានទេលោកគ្រូយើងអាចបិទម៉ៃបានចាមួយនេះខូចណាលោកគ្រូអាមួយនេះតែមួយនេះខូចទេវាស្ដីឲ្យលោកគ្រូវិញទៀតមកយើងវិញមកទៀតពេលណាដែលគ្រូបើកិនកឡងលោកគ្រូអត់សញ្ញោវាស្ដីឲ្យលោកគ្រូបាទហ្នឹងហើយហ្នឹងហើយទៅមកបាទប្រាប់យើងមកបាទប៉ុន្តែបើសិនជាលោកគ្រូកិនកឡងដែលយើងហៅថាពីបច្ចេកទេសរបស់យើងជាខ្មែរបើយើងកឡងដែលកាត់ចំក្នុងផ្លូវកណ្ដាលផ្លូវដែលយើងខណ្ឌទៅមកអញ្ចឹងគ្រូជួយកែផងបើខ្ញុំនិយាយពីបច្ចេកទេសខុសបាទវានឹងទាញចង្កូតលោកគ្រូចូលមកវិញឲ្យចូលប៉ុន្តែវាអត់ទាញខ្លាំងទេវាគ្រាន់តែរបៀបថាមកតឹងអត់ឲ្យគ្រូទាញទៅអញ្ចឹងណាបាទប៉ុន្តែបើលោកគ្រូសញ្ញោវាឲ្យលោកគ្រូឆ្លងកាត់បានអូបាទអានេះវាជាជំនួយការមួយដាស់ជឿនយើងហើយបាទដើម្បីការផ្លាស់ប្ដូរកលោផ្លូវហើយមួយទៀតពេលដែលគ្រូលោកគ្រូសញ្ញោទៅលោកគ្រូគៀអុកសាក់អីដែលត្រឹម3ម៉ែត្រទៅ5ម៉ែត្រនេះគឺវាលោតនៅក្នុងក្រោមប្រាក់ទៅអូតូម៉ាទិចបងបាទបាទមិនចាំតើលោកគ្រូចុចអីចឹងណាហ្នឹងហើយហើយមួយទៀតសារាយវិញម៉ូតយើងនៅលើនេះគឺយើងសារីកម្រិតហើយលោកគ្រូអាចសារី energy sell បានកម្រិតចកោតលោកគ្រូចង់បានចកោតទន់ចកោតធម្មតាឬក៏ចកោតតឹងលោកគ្រូអាចសារីនៅលើនេះបានអូខេបាទហើយនៅលើនេះយើងមាន brake mode មានអីច្រើនទៀតសម្រាប់លោកគ្រូអរគុណដល់បងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះយើងចង់បង្ហាញពីសាតែខ្ញុំចាប់អារម្មណ៍ទៅលើការឡានប្រភេទរជនអគ្គិសនីនេះព្រោះយើងយកទៅប្រៀនទេយើងយកផលចំណេញតិចហ្នឹងព្រោះសាំងថ្លៃហើយសេដ្ឋកិច្ចពិបាកទៀតធ្លាក់ចុះទៀតយើងបើអត់លុយអញ្ចឹងយើងរកទីផ្សាររជនណាដែលឲ្យចំណាយតិចហើយវាមានគុណមានអត្ថប្រយោជន៍ច្រើនហើយវាគុណភាពល្អនឹងការប្រើវាស្រួលនឹងការប្រៀនសោះហើយឥឡូវគាត់រកតឡានទៅនៅដែររៀននឹងឡានចាស់គ្រូចាស់ហើយអាគ្រូមុខចាស់ហើយសិស្សឡានយើងវាចាស់តែទៀតអញ្ចឹងគឺសង្កេមសូវជួយចិត្តយើងបាទបាត់ឡានគ្រូចាស់ហើយឡានថ្មីសិស្សគេទៅមករកគេមិនមករកគ្រូទេគេមករកឡានថ្មីហ្នឹងឡានហ្នឹងបាទហ្នឹងហើយដល់អញ្ចឹងយើងយូរណាបាទមកយើងចាស់យើងនិយាយជាមួយកើតពូអត់ស្ថាប័នខ្លួនអញ្ចឹងលោកគ្រូឃើញខ្ញុំស្រលទៅឃើញលោកនៅលើក្រុមហ្នឹងបច្ចៈវាយើងមើលដល់បាទបាទអញ្ចឹងបើយល់ឡាននេះទៅបរៀនมันហត់នឿយនឹងការប្រាប់ច្រើននេះគឺវាមានសញ្ញាអីមួយឲ្យយើងដឹងឲ្យយើងជំនួយស្មារតីការបរៀនច្រើនហើយនិយាយបានថាលោកគ្រូជីឡានមិនសិនជាក់លោកគ្រូតជាក់លោកគ្រូអត់បែកនេះគឺបានហ្នឹងហើយអញ្ចឹងអរគុណដល់បងប្អូនទាំងគ្នាហើយពេញបងប្អូនគាត់បានទីប្រកការប្រាប់ប្រាស់ហើយអញ្ចឹងខ្ញុំភ័យថាយើងយកឡាននេះទៅប្រើហើយយើងអត់មានទីផ្សារកន្លែងសាកថ្មគឺមានកន្លែងសាកថ្ម3ដំណាក់កាលហ្នឹងបាទបាទហ្នឹងហើយមានតាមការសាធារណៈមានតាមផ្ទះក៏បានខ្លួនឯងក៏បាននឹងដោតការផ្លូវក៏បានបាទដោតក៏បានដែរបាទហ្នឹងវាស្រួលអញ្ចឹងហើយវាល្អបាទល្អហើយនិយាយថាមានក៏
ឡានខូចអីគ្រឿងអីវាគ្រប់ក្រុមហ៊ុនមានណាចាអានោះហ្នឹងតែយើងឡានខូចអត់ដល់កន្លែងធ្វើការហ្នឹងចប់ហើយមិនដឹងទៅទៅណាទេបងអត់មានតែចេះធ្វើប៉ុន្តែមានកន្លែងជិះតអរគុណដល់បងប្អូនទាំងនេះហើយបានចាំត្រៀមមករៀនបើកបងជាមួយសាលាបើកបងដៃខ្មែរបាទណាត្រៀមនៅពេលដែលយើងបានឡានអង្គការអតិសិទ្ធិថ្មីនេះទៅហើយយើងសាកល្បងបរិញ្ញាបត្រហ្វ្រីហ្វ្រីមកហ្វ្រីម្នាក់កន្លះម៉ោងកន្លះម៉ោងហ្នឹងហ្វ្រីមិនចេះទេណាចាហ្វ្រីកន្លះម៉ោងបាទសាកល្បងដល់សិស្សទាំងអស់គ្នាបាទអរគុណដល់បងប្អូនទាំងនេះហើយក៏ដូចជាបងប្អូនក្នុងបាទក៏ដែរជាអ្នកគ្រប់គ្រងខាងផ្នែកទីផ្សារនៅក្នុងហ៊ុនអាយខានបាទហើយបងប្អូនស្រីទី2អ្នកខាងចាអរគុណលោកគ្រូច្រើនទៀតណាចែកអំឡែកចំណេះដឹងលោកគ្រូដល់បងប្អូនឯងថាការប្រើប្រាស់វិធីទីតារជនប្រើកសិកម្មនេះគឺពេញយំហើយបាទបងប្អូនចាប់អារម្មណ៍លន់មកជាមួយគ្រូមកបាទដាក់ហ៊ុនគ្នាមកក៏បានដែរអរគុណបងប្អូនទាំងអស់គ្នាជម្រាបលាយើងជួបគ្នាប៉ុណ្ណឹងចុះណាបាទជម្រាបលាបងប្អូនចាប់អារម្មណ៍ចាំតរីនបើកបោជាមួយសាលាបើកបោដៃខ្មែរបាទអរគុណពួកមែន support មកលើទីបាទអរគុណ